ដំណឹងបន្ទាន់ដំណឹងបន្ទាន់សម្តេចតេជោហ៊ុនសែនបញ្ជាថាកម្ពុជាចង់បញ្ជូនអ្នកដោះមីនទៅជួយបណ្ដោះបੰដាលអ៊ុយក្រែនក្នុងការដោះមីនសវាកម្មប្រិមិត្តវិលមកកាននេតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផង ដើម្បីទៅទៅបាននៅព័រមៀនថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែងសម្តេចនាយជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចបានបញ្ជាក់ប្រាប់លោកលោកដេមៀសេឡែនស្គីបរិះខ្លាំងបេះដូងដែកប្រធានឥទ្ធិពលនៃប្រជាជាតិអ៊ុយក្រែនថាដោយសហការជាមួយប្រទេសជប៉ុនកម្ពុជាត្រៀមខ្លួនជាស្រេចរួចរាល់ក្នុងការបញ្ជូនអ្នកដោះមីនរបស់កម្ពុជាទៅជួយបណ្ដោះបੰដាលដល់អ្នកដោះមីន របបអ៊ុយក្រែនតាមពេលវិលា3ស្របសម្តេចនាយកហ៊ុនសែនបានបញ្ជាក់បែបនេះក្នុងជំនួបតាមរយៈទូរសាពលើកដំបូងជាមួយប្រធានាធិបតីអ៊ុយក្រែនកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះសេចក្តីប្រកាសរបស់ក្រសួងការបរទេសនិងសហប្រនតិបត្តិការអន្តរជាតិបានឲ្យដឹងថាក្នុងជំនួបនេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជា ជាអ្នកចាក់កម្ពុជាសម្ដេចឯកឧត្តមបានលើកឡើងផងដែរថាដោយសហការជាមួយប្រទេសជប៉ុនកម្ពុជាត្រៀមខ្លួនរួចជាស្រេចក្នុងការបញ្ជូនអ្នកដោះមីនរបស់កម្ពុជាទៅជួយបណ្ដោះបណ្ដាលដល់អ្នកដោះមីនរបស់អ៊ុយក្រែនតាមពេលវិលាសំស្រប់លោកប្រធានាធិបតី Zelensky បានថ្លែងអំណរគុណនិងស្វាគមន៍ចំពោះកម្ពុជាដែលមានបំណង ផ្ដាល់ជំនួយខាងដោះមីនដល់ប្រជាជាតិអ៊ុយក្រែនបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគ្មានអីក្រៅពីការជួយគ្នាក្នុងគ្រាមានអាសន្នទេណាប្រិយមិត្តបាទសំខាន់បំផុតគឺពេលដែលអាសន្នអនក្រនឹងហើយបាទណាអាសន្នអនក្រនឹងហើយដល់ពេលយើងបញ្ជូនអ្នកបច្ចេកទេសខាងដោះមីនទៅជួយបណ្ដោះមិនដាលបាទបណ្ដោះមិនដាលដល់អ៊ុយក្រែនដើម្បីដោះមីននៅក្នុងប្រទេសខ្លួនឯង ពីព្រោះអីកម្ពុជាស្គាល់ច្អែតច្អន់អំពីបញ្ហាក្របមីននេះនៅព្រៃមិត្តបាទក្របមីននេះมันធម្មតាទេបាទដោះមីនបាទរាប់ម៉ឺនគ្រាប់នៅលើដីកម្ពុជាបាននៅលើដីកម្ពុជាហើយថ្ងៃថ្ងៃនេះក៏មានការប្រកាសខេតមួយចំនួនក្រុងមួយចំនួនគឺឡើងមានក្របតាតតទៅទៀតហើយហើយព្រៃមិត្តកត់មើលតាមពី9មកដល់ឥឡូវដោះមីនប្រហែលប្រហែលឆ្នាំហើយបាទ តំរំតាអាចណាយកដីដីទៅបង្កងបង្កានផលបានមិនមែនលេងសើចទេនៅព្រៃមាត់ណាចោះតំរំអ៊ុយក្រែនត្រូវចាយពេលប្រមាណដើម្បីបោសសម្អាតក្របមីននៅលើដីបាទនៅលើដីអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងទៅនឹងព័ត៌មាននេះខ្ញុំសบายចិត្តពេលឮដំណឹងថាសម្ដេចឯកឧត្តមសម្ដេចបានចង់គេហៅថាបញ្ជួន បាទអ្នកបច្ចេកទេសដោះមីនកម្ពុជាទៅបណោះមដាលជួយដល់ប្រទេសអ៊ុយក្រែនបាទប្រទេសអ៊ុយក្រែនដូចនេះបងប្អូនតាកតងតឹងប៉ព័រមៀននេះប្រិយមិត្តចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា